លោកគ្រូហោរាសាស្ត្រឱសថបុរាណស៊ូសេងហួរសូមជូននៅគាថាដួងកៅកំណើតឆ្នាំឆ្លូវដួងកៅកំណើតប្រចាំឆ្នាំឆ្លូវគឺចក្រភកស